ចឹងនៅកន្លែងនេះយើងនិយាយពី key frame គឺសំខាន់ណាស់នៅក្នុងការធ្វើចលនាការធ្វើចលនាផ្សេងផ្សេងការកំណត់ទៅលើសកម្មភាពផ្សេងផ្សេងរបស់តួអង្គរបស់ object នីមួយនីមួយឬក៏វត្ថុនីមួយនីមួយនៅក្នុង scene នៅក្នុងការធ្វើរឿងរបស់យើងណាគឺយើងត្រូវមកកំណត់ទៅលើ key frame អញ្ចឹង key frame ហ្នឹងគឺជា concept បើន័យថាវាជា concept ហ្នឹងគឺកំណត់ខ្វែកសាខ្មែរហៅស្អីហ្នឹងគេកំណត់តែមែនតា concept ហ្នឹងគឺនិយាយមួយម៉ាត់ទៅគឺកម្លែងកំណត់ចលនាពីចំណុចមួយទៅចំណុចមួយដើម្បីឲ្យតួអង្គឬក៏របស់របរផ្សេងផ្សេងហ្នឹងវាទៅធ្វើចលនាធ្វើ animate ទៅតាមតម្រូវការរបស់យើងអញ្ចឹងណាអានេះគេហៅថា frame យើងចូលមកកំណត់ក្នុង frame បានវាទៅមានចលនាបានអញ្ចឹងយើងមើលក្នុងនេះមកប្រឡោះនេះមកប្រឡោះនេះនៅពេលដែលយើង cursor ដើរវាមិនដើរ smooth រយទេវាទៅមកប្រឡោះមកប្រឡោះមែនហ្នឹងមកប្រឡោះអាសងសទៅជួយហ្នឹងមកណាមក frame អាហ្នឹងណានេះមក frame ហ្នឹងគឺដូចរូបថតចឹងដូចរូបថតនិយាយទៅយើទៅនៅក្នុងវិស័យហ្វីមឬក៏ក្នុងវិស័យ editing software ហ្នឹងរឿងនិយាយថារឿងហ្មងរឿងវាមិនមែនចេញមកវា smooth ទេរឿងទាំងអស់គឺវាដើរដូចយើងត្រៀបគ្នាអញ្ចឹងខ្ញុំឧទាហរណ៍អានេះមួយអូឧទាហរណ៍ក្នុងហ្នឹងក៏បានឧទាហរណ៍ក្នុងហ្នឹងស្រួលទៅសួរនិយាយគ្នាចេញខ្ញុំឧទាហរណ៍ថា gif file មួយណាgif file ខ្ញុំយកពីណាទៅចេះឧទាហរណ៍ថាបើសិនខ្ញុំដារ៉ូមើលទីអោភ្លើងខ្ញុំថាភ្លើងក៏បាន fire យើងមើលភ្លើងនេះវាមានចលណាកប៉ាត់ភ្លើងវាចលណាកប៉ាត់ទៅវាចលណាអឺវាមិនមែនមានចលណាទាំងអស់ទេបានថាវាផ្លាស់ប្ដូរវាផ្លាស់ប្ដូររូបវាផ្លាស់ប្ដូររូបទៅបើទៅពេលដែលយើងរៀបវាតាម frame ទៅវាទៅជាចលណាអញ្ចឹងនៅលើ frame ទី1នៅលើ frame ទី1វាចូលទៅលើ layer 0ដល់ពេលយើងចូលទៅ frame ទី2នេះវាចូលមកអា layer វាបដូរទៅអា layer មួយទៀត layer 31ណាវា layer 31អញ្ចឹងយើងឃើញវាផ្លាស់ប្ដូររូបរាងហ៎ដល់ពេលវាផ្លាស់ប្ដូរមួយយ៉ាងទៅនៅពេលដែលយើង play វានៅពេលដែលយើង play វាច្រើនរត់នៅលើ timeline គឺវាបង្កើតបានទៅជាចលនាមួយអាហ្នឹងហើយគេហៅថា animationអីឡែអញ្ចឹងចលនារបស់វាគឺវារត់ទៅលើ key frame 1 ទេតើខ្ញុំនិយាយទេបាទបាទបន្តជាមួយខ្ញុំព្យាយាមយល់មកឲ្យយល់ចាំតែខ្ញុំលុបនេះចោលមួយទៀតខ្ញុំវាឈឺពងកលបៀមអានេះបដានិយាយបដាបៀមនិយាយអត់ចេញ
អូខេអញ្ចឹងយើងមកមើលអានឹងម្ដងទៀតអញ្ចឹងនិយាយមួយម៉ាត់តកតូនជាមួយនឹង key frame គឺបើន័យថាការកំណត់ទៅលើobject ឬក៏តួអង្គនៅក្នុងកម្មវិធីហ្នឹងដើម្បីឲ្យវាមានចលនារស់រវើកបាទណាការកំណត់បាទអញ្ចឹងខ្ញុំឧទាហរណ៍ថាយើងមានតួអង្គមួយចោះចឹងឧទាហរណ៍តួអង្គនេះបើយើងចង់ឲ្យគាត់មានចលនាយើងមិនធ្វើកាយវិការលើគាត់មិនចឹងយើងចង់ឲ្យគាត់ដាក់ដៃចុះឧទាហរណ៍ចង់ឲ្យគាត់ដាក់ដៃចុះប៉ុន្តែយើងមើលទីតាំង frame របស់គាត់គឺគាត់ឈរនៅលើ frame ទី1ហ្នឹងមិនចឹងឃើញទេបាទគាត់ឈរនៅលើ frame ទី1ទេចឹងដាក់ដៃចុះគឺគាត់ដាក់ដៃចុះហើយនៅពេលដែលយើង play គឺគាត់អត់មានចលនាទៀតទេបើចង់ឲ្យគាត់មានចលនាគឺយើងត្រូវរំកិល key frame នឹងទៅខាងមុខតើណាអញ្ចឹងពីទីតាំង frame 1ទៅទីតាំង frame 1ឲ្យគាត់ផ្លាស់ប្ដូរឥរិយាបថរបស់គាត់ចលនាដៃរបស់គាត់នៅពេលដែលយើងចាប់ដើមលើកដៃយើងឃើញថា key frame នេះយើងឃើញថា frame នេះវាចាប់ផ្ដើមកំណត់ដៅមួយភ្លាមឃើញវាដៅមួយទេតែខ្ញុំគណវាដៅមួយភ្លាមអញ្ចឹងយើងមើលអាដៅមួយនេះវាឈរនៅលើ frame ទី1នឹងអាដៅមួយនេះវាឈរនៅលើ frame ទី10ប៉ុន្តែយើងមើល position របស់វាយើងមើលអាយ៉ាបាត់របស់វាឬក៏អីគេ position ណាទីតាំងរបស់វានិយាយចឹងណាទីតាំងនៅលើ frame ទី1គឺដៃរបស់វាចុះក្រោមដល់ពេលទីតាំងនៅលើ frame ទី10ទីតាំងរបស់វាគឺវាឡើងវាឡើងលើវាលើកឡើងចឹងឡើងឡើងខ្ពស់បន្តិចក៏បានដែរតើណាបាទចឹងនៅពេលដែលយើងចាប់ដើមឲ្យវា play ឲ្យវាលេងនៅលើ frame ហ្នឹងវាចូល frame ទី1ទី2គឺវាចាប់ផ្ដើមបង្ហាញនៅចលនាតួហ្នឹងរង្កិលម្ដងបន្តិចម្ដងបន្តិចនិយាយមក frame មក frame រង្កិលបន្តិចរង្កិលបន្តិចកើនបន្តិចរហូតដល់ frame ទី10ត្រូវណាហើយផុតពី frame ទី10ទៅគឺវាលេងមានចលនាទៀតហើយពីព្រោះចាប់ពី frame ទី10ទៅមុខទៅគឺចលនារបស់វាគឺដដែលយកលេខឡើងហ្នឹងយកដូចជានៅក្នុងរឿងអញ្ចឹងនៅក្នុងរឿងជាធម្មតាបើយើងចាក់ CD គឺ CD ហ្នឹងអត់នៅមួយកន្លែងទេវាវិលមិនអញ្ចឹងហីបាទនៅពេលដែលវាវិលបានវាមានចេញចលនាជារូបមែនទេទៅរូបដែលមានចលនានៅលើ CD ហ្នឹងគឺវាបានមកអំពីការរិតនៅលើ CD ហ្នឹងទេវាមានអាចុលវាមួយហ្នឹងវារិតហើយវាទាញតិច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 មកទេវាអត់នៅមួយកន្លែងទេបើនៅមួយកន្លែងគេបានថារូបហ្នឹងកៀងហីយ៉ាឡានអញ្ចឹង frame ហ្នឹងគឺជាកន្លែងដែលយើងដាក់កំណត់ចលនាដើម្បីឲ្យវារង្កិលតួអង្គហ្នឹងឲ្យវាមានចលនាយ៉ាឡានបានគ្រូហ្នឹងហើយអញ្ចឹងមែនទេទៅមក frame នេះណាគឺស្មើនឹងមួយរូបថតយ៉ាឡានមកប៉ោះនេះយើងចូលប៉ោះទី2តែមកវាក់នេះតាមចលនារបស់តួអង្គហ្នឹងអញ្ចឹងណាគ្រូបាទតែអូខេឥឡូវបងឯងយល់យ៉ាងម៉េចនៅក្នុងកន្លែងហ្នឹងចំពោះនេះខ្ញុំយល់ថាពីថាមកចលនារបស់តួអង្គដើម្បីតែយើងកំណត់ហ្នឹងយើងចង់ដាក់វាមិនមែនក៏វាយល់ពាក់ព័ន្ធជាមួយនឹងការដាក់ដៃនិងការលើកដៃហ្នឹងកំណត់តាម10 key frame អញ្ចឹងបើសិនជាយើង play ទៅវាបន្តហ្នឹងវាចលនាដើម្បីតែយើងកំណត់ពីចលនាអញ្ចឹងយើងដាក់ដៃ
ហ្នឹងហើយហ្នឹងហើយអញ្ចឹងយើងមើលឃើញថាតួអង្គអង្គនេះវាមានចលនាបានគឺវារត់ទៅលើ key frame គឺការកំណត់ frame របស់វាតើណាយើងកំណត់ឲ្យវាមានចលនាបានគឺយើងចូលទៅកំណត់វានៅក្នុង frame នៅក្នុង key frame ហ្នឹងមកតើឥឡូវចលនាទី10ហើយចំណុចចលនាទី10យើងចូលនៅលើ frame ទី10រូបភាពរបស់តួអង្គនេះគឺលើកដៃតែបើយើងបកទៅ frame ទី1វិញតួអង្គរបស់នេះគឺវាដាក់ដៃចុះប៉ុន្តែនៅពេលដែលយើង play ពី frame ទី1ទៅ frame ទី10ដៃវានឹងគឺវានឹងរត់ទៅរកចលនាទី10ហ្នឹងមកតើណាបាទតោះគឺវារត់ទៅរកចលនាទី10គឺវាទៅម្ដងតិចម្ដងតិចម្ដងតិចតិចរហូតដល់ទីតាំងទី10គឺវាឈប់តើណាតែបើយើងអូទៅមុខទេក៏វាឥឡូវបើខ្ញុំឈោបើខ្ញុំឈោលើ frame ទី20ហើយខ្ញុំតម្លាក់ដៃនឹងចុះមកវិញឃើញវាកំណត់ point មួយទេឃើញវាកំណត់ point មួយគឺបានន័យថាយើងបញ្ជាប្រាប់នៅលើ key frame ហ្នឹងថាពីទី10ពី frame 10ទៅ frame 20ខ្ញុំចង់បញ្ជាឲ្យតួអង្គហ្នឹងវាតម្លាក់ដៃចុះអញ្ចឹងយើង play មកយើង play ពីទី10ទៅទី20ម្ដងបន្តិចម្ដងបន្តិចមក frame វារត់តែម្ដងមក frame មកប្រឡោះមកប្រឡោះទេវាអត់មានរត់ទៅ smooth យករុយទៅដូចយើងបវលដំថាដំកូនឃ្លីដំអីបវលទៅ smooth ចឹងទេអត់ទេចំពោះការងារនេះអ្វីដែលយើង play គឺវារិត frame by frame ទេយល់អត់បាទយើងរត់មក frame ទៅមក frame រត់ទៅមក frame ទៅមក frame ហ្នឹងឯងបានយើងកំណត់ទៅលើចលនាតួអង្គបានស្រួលបើវាមិនកំណត់ទៅលើ frame ទេយើងទៅធ្វើចលនាតួអង្គមិនខ្មិចចឹងបាទបាទឥឡូវយើងមើលម្ដងទៀតពី frame ទី1ទៅ frame ទី10ទី10ហ្នឹងគឺយើងកំណត់ទៅលើ frame ហ្នឹងដើម្បីបញ្ជាទៅលើតួអង្គហ្នឹងឲ្យលើកដៃពី frame ទី1ទៅ frame ទី10តើណាដល់ពេលដែលយើងចូលទៅកំណត់នៅក្នុង timeline ទៀតកំណត់ frame វាទៀតខ្ញុំថា frame ទី10ទៅ frame ទី20ចង់បញ្ជាឲ្យតួអង្គហ្នឹងវាតម្លាក់ដៃចុះអញ្ចឹងយើង play មកពីទី10តើយើងចូល frame ទី12 13 14គឺវាទៅរង្គិលបន្តិចតិចទេ15 16 17 18 19 20ហីតម្លាក់ដៃចុះចប់ឃើញអត់បាទអញ្ចឹងដល់ពេលយើងបញ្ជាវាពីទី10ទៅទី20រាល់ frame នីមួយនីមួយនៅក្នុងចន្លោះហ្នឹងគឺវាធ្វើចលនាអង្គិលម្ដងតិចម្ដងតិចគៀកទៅរកកន្លែងដែលយើងបានកំណត់យល់ទេបាទអញ្ចឹងយល់ពីសារៈសំខាន់នៃ frame ណា frame ឬក៏ key frame ខ្ញុំនិយាយចឹងដូចគ្នាណា frame ឬក៏ key frame ណាបាទដូចគ្នាទេគឺការកំណត់ទៅលើការបញ្ជាចលនាតួអង្គយល់ទេហ្នឹងហើយឥឡូវយើងចូលទៅ frame ទី30ខ្ញុំចង់ឲ្យតួនោះលោកដៃទាំងទាំងពីរលើកដៃទាំងពីរប៉ុន្តែយើងមើលបន្តិចអានេះ shop auto track យើងមើលឃើញថា track ពីរនេះវាខុសគ្នាណាអញ្ចឹងអា track ដៃនេះគឺវាមាន track របស់វាមានជួររបស់ដៃខាងនេះដៃខាងស្ដាំតើណាបាទហើយជួរដៃខាងឆ្វេងគឺវាឈរនៅលើជួរដៃខាងឆ្វេងនេះខាងលើនេះឃើញមានដាច់ដលៃពីគ្នាទេឃើញកងវាកំណត់ key frame វាកំណត់ frame នៅលើជួរ frame តែមួយតើណាវាកំណត់ frame នៅលើ frame តែមួយប៉ុន្តែទីតាំងដៃការ select ដៃរបស់វាគឺខុស track គ្នាខុសជួរគ្នាយល់អត់ខុសជួរ
បានថា frame នេះ frame នេះអត់ជន់ត្រួតស៊ីគ្នាទេគឺបានថាវានៅជួរ track របស់វារៀងៗខ្លួនយល់អត់យល់ប៉ុន្តែវាឈរនៅលើ frame តែតែមួយវាឈរនៅលើ frame តែមួយគឺបានថាវាមានចលនារួមគ្នាតែមួយយល់អត់បាទបាទអញ្ចឹងបើចង់ក្តាប់តែមកខុសគ្នាបានហើយដូចថាដៃពេលហ្នឹងយើងអាចចំណត់ថាដៃស្ដាំ frame ផ្សេងឆ្វេង frame ផ្សេងអញ្ចឹងបាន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 ឥឡូវយើងមើលណាឥឡូវយើងទាញឲ្យដៃស្ដាំហ្នឹងទៅមុខយើងទាញនេះអត់កៀងទេខ្ញុំចុចអត់ទៅហ្នឹងពេលមកខ្ញុំលោតដែរអត់ខ្ញុំកៀងអត់ដាច់ដាច់បាទតែខ្ញុំចង់បញ្ជាលើកុំព្យូទ័រខ្ញុំតើប៉ណ្ណខ្លាចមើលទូរស័ព្ទអត់យល់ហ្នឹងឥឡូវមកវិញអញ្ចឹងខ្ញុំមើលយើងចង់ឲ្យវាខុស frame គ្នាតែខ្ញុំទាញវាខុសមកហ្នឹងចាប់ខ្ញុំកាល់ឲ្យតែក្នុងបាទខ្ញុំទាញ frame វាអញ្ចឹងបើថាចន្លោះដៃស្ដាំនេះណាចន្លោះវាមានចលនាពីចន្លោះ frame ទី20ទៅ frame ទី man ទី40 40ប៉ុន្តែអាដៃឆ្វេងនេះអាដៃឆ្វេងនេះវាមានចលនាពីចន្លោះ frame ទី20ទៅ frame ទី5ទី30អញ្ចឹងប្រាប់ខ្ញុំមើលដៃឆ្វេងហើយនិងដៃស្ដាំមួយណាមានចលនាលឿនជាងសំឡងទេលោកអាចប្រាប់ខ្ញុំបាននេះនេះអានេះដៃឆ្វេងអានេះដៃស្ដាំដៃឆ្វេងវាកំណត់ពី frame ទី30ទៅ frame ទី40ដៃស្ដាំកំណត់ពី frame ទី20ទៅ40អញ្ចឹងអាចប្រាប់ខ្ញុំបានទេថាតើដៃទាំងពីរហ្នឹងមួយណាមានចលនាយឺតជាងមួយណាឬក៏ចលនាដៃមួយណាដែលមានចលនាលឿនជាងដៃមួយណាអាខាងឆ្វេងយឺតជាងគ្រប់បាទនេះខាងឆ្វេងណាជាងខាងឆ្វេងមានចលនាដៃលឿនជាងពីព្រោះវាឈរនៅលើ frame គៀកជាងវាឆាប់ដល់ជាងមែនអត់នៅពេលដែលវាដើរវាដើរឆាប់ដល់ជាងឥឡូវយើងមើលចលនាទាំងពីរមិញយើងលើកស្មើគ្នាចាំមើលណាចាំមើលអាណាលឿនជាងចាំអានេះដូចខុសដៃចាំតិចខ្ញុំរមើលដៃវាសិនអើខុសមែនចឹងយើងចាប់ទីមកទាំងអស់អានេះ air ទីមកនេះដែរទីមកអស់មកណាបាទពូចលនាដៃវាមានចលនាតាមពីដើមដៃទៅចលនាដៃវាមានចលនាតាមពីដើមដៃកែងដៃកដៃទៅណាវាមានចលនាទៅទាំងអស់ចឹងយើងមើលឥឡូវយើងមើលដៃពីរនេះយើងធ្វើចលនាពីទី20ទៅ20ទៅ3យើងឃើញថាដៃឆ្វេងនេះដល់មុនហើយឃើញអត់តែដៃស្ដាំនៅណានៅក្រោមឡាយទេហើយបានវាឡើងមកណាឃើញវាឈរខុសទីតាំងក្រែមវាផ្សេងគ្នាយល់ទេឡើយហ្នឹងយល់អញ្ចឹងវាខុសទីតាំងក្រែមវាផ្សេងគ្នាអញ្ចឹងការកំណត់ចលនាវាគឺកំណត់ទៅលើអីទៅលើ frame បាទយល់ frame ហើយអញ្ចឹងយល់ហ្នឹងច្បាស់អត់ណាតែអត់ស្គាល់ច្បាស់ទេតែយើងព្យាយាមមើលតាមវីដេអូក្នុងខានទៀតអេសួរអស់ទៅព្រោះ frame វាមានតែប៉ុណ្្នឹងទេបាទ frame ហ្នឹងមកជួមកជួអត់យល់អត់បណ្ដៃហើយនឹងអត់យល់ការគេប្រើមិនព្រោះមើលទៅនៅតាយើងអត់ទាន់យល់ទៅបានគាត់ដាក់ដល់ផងឲ្យតិចទៀតទៅវាបានច្រើនហើយតែគាត់ថាមិនយល់ស្រុងចាំមកព្យាយាមមើលបន្ថែមទៀតនិយាយមួយម៉ាត់ frame គឺចំនួនប្រឡោះ
តែយើងយកទៅកំណត់ចលនាតួអង្គនិយាយចឹងវាឆាប់យល់ប៉ុន្តែយើងមិនមែនធ្វើចលនាតែតួអង្គណាអាក្រៅតែពីតួអង្គគឺយើងធ្វើចលនាបានដូចចលនាគោអានេះគោក៏តួអង្គដែរណាចលនាតែគោចលនាខ្យល់និយាយទៅឲ្យតែចលនាទាំងអស់គឺវាមាន space របស់វាហើយពីពាក្យថាមាន space គឺបែរថាវាមានចន្លោះដែលវាមានពីរចំណុចចាប់ដើមនិងចំណុចបញ្ចប់របស់វាហ្នឹងអញ្ចឹងមែនទេបាទអញ្ចឹងអា frame ហ្នឹងគឺកន្លែងកំណត់ចំណុចចាប់ដើមនិងកំណត់ចំណុចបញ្ចប់នៃចលនានៃចលនាយល់ឡើយអញ្ចឹងបើវាផ្ដើមពីកន្លែងនេះអានេះវាទៅចេញច្រើនដល់វាចេញសិនអញ្ចឹងបើយើងឲ្យវាចាប់ដើមកន្លែងនេះឲ្យវាចប់ត្រឹមកន្លែងនេះឃើញទេអញ្ចឹងវាចាប់ដើមពីតំណឹងទៅវារត់ដល់កន្លែងហ្នឹងវាចប់ហើយវាមានចលនាទៀតឃើញទេបាទណ៎អញ្ចឹង frame គឺការកំណត់វាជា space មួយបើថាវាជាលំហមួយដែលវាអនុញ្ញាតឲ្យតួអង្គហ្នឹងវាមានចលនាដោយមានចំណុចចាប់ដើមនិងមានចំណុចបញ្ចប់របស់វានៃចលនាហ្នឹងយល់ទេអញ្ចឹងវាចប់នៅណាវាចប់នៅលើ frame ហ្នឹងហើយហើយ frame ហ្នឹងដែលធ្វើឲ្យចលនាហ្នឹងវាមានធ្វើឲ្យតួអង្គវាមានចលនាបានពីព្រោះវាមានប្រឡោះរបស់វាដើម្បីកំណត់position នៃតួអង្គនេះ1111អញ្ចឹងរហូតដល់ position ចុងក្រោយទីតាំងរបស់វាចុងក្រោយតើទីតាំងរបស់តួហ្នឹងចុងក្រោយតើវាឈរនៅលើ frame ហ្នឹងវាឈរបែបម៉េចនេះឥឡូវយើងនិយាយមើលចុងបញ្ចប់នៃ frame ហ្នឹងគឺវាឈរបែបនេះចឹងបើយើងឈរពី frame ទី30ចំណុចចាប់ដើមមួយទៅហោណាចំណុចចាប់ដើមវានៅទីតាំងហ្នឹងដល់ពេលយើងចូលទៅ frame ទី10វាបដូរទីតាំងវាបដូរ position ហ្នឹងមិនចឹងទេទីតាំងដៃហ្នឹងហើយអញ្ចឹងកន្លែងហ្នឹងយើងអាចលេងបានទាំងអស់យើងបដូរស្របគ្នាយើងបដូរទាំងដៃផងយើងបដូរទាំងខ្លួនផងយើងបដូរទាំងកផងយើងបដូរទាំងជើងផងយើងបដូររួមគ្នាបានទាំងអស់ពីព្រោះរាល់ផ្នែកនីមួយនៃរាងកាយនេះគឺកំណត់តែមួយជួរ frame ទេយល់អត់គឺកំណត់តែមួយជួរ frame ទេអញ្ចឹងបើសិនបើយើងចូលទៅកំណត់វានៅជួរ frame ដូចគ្នាគឺវាចូលធ្វើចលនារួមគ្នាតែមួយហើយយល់អត់ហ្នឹងហើយអញ្ចឹងខ្ញុំប៉ុណ្ណាមានអីទៀតទេសង្ឃឹមថាយល់បើមិនយល់ទេពេលដែលយើងកំពុងតែធ្វើចលនានៅក្នុង frame ហ្នឹងវីដេអូហ្នឹងវាកំពុងតែ record ឬក៏អត់ទេມັນតាន់ record ក៏ប៉ុន្តែយើងកំណត់កន្លែងនេះណាគឺឲ្យតែមានដៅជាប់កន្លែងនេះគឺវា record ទៅយល់អត់យល់នេះអាចចំណុចដៅហ្នឹងគឺចំណុច record ហ្នឹងឯងប៉ុន្តែវាមិនមែនជា record លើកាមេរ៉ាទេវា record ទៅលើចលនាយើងមួយម៉ាត់យើងចឹងក៏បានដែរ frame គឺកន្លែងដែលយើងថតចលនានីមួយនៃតួអង្គហ្នឹងឲ្យវាជាប់នៅក្នុងចំណុចមួយមួយយល់អត់បាទបាទហើយវាមានចន្លោះរបស់វាចន្លោះនេះគេហៅ space ហើយយល់ទេបាទអា space ហ្នឹងឯងគឺជាកន្លែងអនុញ្ញាតឲ្យតួហ្នឹងវាមានចលនាពីចំណុចមួយទៅចំណុចមួយគឺវារ៉ាន់នៅលើ space ហ្នឹងតើណាតនអញ្ចឹងពីទី30ទៅទី40បែរថាតួហ្នឹងគឺវាមានចលនារបស់វាវារត់ទៅលើ space វានេះទី10ទី30នៅឡៃនេះហើយទី40នៅនេះវារត់ទៅណាវារត់ពី31 32 33 39រហូតដល់40អញ្ចឹងវារត់នៅលើ space ហ្នឹងឯងនៅ frame ហ្នឹងឯងនៅក្នុងចន្លោះនៃ frame ទី30និង40ហ្នឹងវាមាន space ដើម្បីធ្វើឲ្យតួអង្គហ្នឹងវាមានចលនាទៅតាម frame នីមួយនេះ1 2 3 4 5 6 7 8 9 10តែយើងអាចកែបានយើងអាចកែ frame បាននៅកណ្ដាលនេះយើងចង់កែ frame ហ្នឹងហ្មង
យើងកំថាអូខេវារត់ដល់កន្លែងនេះអត់ចង់ឲ្យវាដល់កន្លែងនេះទេនៅកន្លែងនេះចង់កាត់វាចង់ទាញចលនាហ្នឹងឡើងមកក្នុងសិនឃើញទេឃើញវាបង្កើតបាន record frame មួយទៀតទេឃើញវាថតបាន frame មួយទៀតហ្នឹងណាវាដើរមួយទៀតបានថាវា record action ហ្នឹងមួយអញ្ចឹងវាអត់តដល់ទេវាដល់ហ្នឹងគឺវាទាញមកក្នុងសិនបានវាលូតទៅលើឃើញទេបាទយើងផ្លាស់ប្ដូរចលនាក៏នៅក្នុង frame ហ្នឹងដូចគ្នាតែបញ្ចប់តាម frame តាមកដែលហ្នឹងណាបញ្ចប់នៅលើប៉ារ៉ាទីតាំងរបស់វាគឺវាបញ្ចប់នៅលើ frame 40តែនៅចន្លោះហ្នឹងយើងអាចបដូរចលនារបស់វាវាមិនមែនទៅស្លុយមិញទេបើខ្ញុំលុបអានេះចុចយកលុបអានេះចោលប៉ារ៉ាថាវាលើកឡើងលើវាលើកឆ្កយទៅចឹងហ្មងឃើញណារត់ស្មើហ្មងតែខ្ញុំអត់ចង់ឲ្យវារត់ស្មើទេខ្ញុំចង់ឲ្យវារត់ទាញមកមកក្រោយសិនហើយបានវាលើកលើអញ្ចឹងវាលើកមកវាលើកដូចគ្នាវាលើកមកវាទាញមកក្រោយឃើញទេដល់ពេលតែមកក្រោយហើយពីអាក្រោយហ្នឹងបានវាឡើងទៅទៅលើនេះវាមាន space រត់ពីអានេះទៅវាទៅនេះទៀតហ្នឹងហើយអញ្ចឹងការកំណត់ចលនារបស់តួអង្គគឺកំណត់វានៅលើ frame យល់ហ្នឹងហើយមានតែប៉ុណ្ណឹងទេតែយើងកំណត់បាទពេលដែលយើងកំណត់អាខាងលើហ្នឹងជាដៃស្ដាំអាខាងក្រោមដៃឆ្វេងអញ្ចឹងវាអត់ប៉ះពាល់ដៃឆ្វេងមកយើងចង់កំណត់ដៃឆ្វេងដូចគ្នាយើងគ្រាន់តែចុចយកចំណុចដៃឆ្វេងយក frame ណា frame ណាទៅគោរពតែលើដៃនិយាយមួយម៉ាត់មួយ frame មួយជួរបាទបាទអញ្ចឹងបើសិនបើទីតាំងដៃរបស់វាយើងមើលយល់ណាមួយ frame នេះគឺមួយជួរហើយមួយជួរបញ្ឈរនេះបើនៅក្នុងភាសា Excel គេហៅ row ត្រូវទេនៅក្នុងភាសា Excel វា row ហើយនៅក្នុងភាសា Excel ហៅ column អាជួរឈរនេះបាទតែនៅកន្លែងនេះយើងខ្ញុំឧទាហរណ៍ទេថាយើងសន្មតថាអញ្ចឹងចោះអាជួរឈរនេះជា column អញ្ចឹងបើសិនបើចលនានៃផ្នែកនីមួយនៃតួអង្គនោះវាឈរនៅលើ column ហ្នឹងនៅឈរនៅលើ frame ហ្នឹងគឺវាមានចលនារួមគ្នាហើយតើណាតើចូលរកថាកន្លែងនេះពីកន្លែងនេះមកកន្លែងនេះវាធ្វើតែដៃឆ្វេងហ្នឹងមិនចឹងប៉ុន្តែវាជាប់នៅកន្លែងហ្នឹងយើងចង់ឲ្យអានេះវាមានចលនាចលនាដូចយ៉ាងនេះដែរអញ្ចឹងយើងទាញវាចុះមកក្រោមមកអញ្ចឹងបានថាដំណាក់កាលអានេះឡើងទៅលើអានេះចុះមកក្រោមឃើញទេឃើញ frame វាខុសគ្នាណាខ្ញុំដោះមកនេះចេញពីព្រោះ frame វាខុសគ្នាណាអស់សំដៅ frame ខុសគ្នា track វាខុសគ្នាវាឈរនៅលើ frame តែមួយ column តែមួយប៉ុន្តែ track នៃទីតាំងនៃផ្នែករបស់តួអង្គហ្នឹងគឺវាខុស track គ្នាវាខុស folder គ្នានេះវាមានឈ្មោះរបស់វាណាឃើញទេបើខ្ញុំចុចលើឈ្មោះវាបដូរផ្នែកនៃឆ្អឹងហ្មងឥឡូវខ្ញុំចុចនេះខ្ញុំចុច sprite editor ត្រូវប្រើនេះ layer គាត់ប្រើដកចេញសិនខ្ញុំចុចនេះតែនេះដូរទេអូគេវាជ្រើសរើសផ្សេងគ្នាណាបើខ្ញុំចុចកដៃនេះក៏វាដូរដែរឃើញវាលោតមកក្រោមឃើញអញ្ចឹងវាមានឈ្មោះរបស់វាមានឈ្មោះរបស់វាប៉ុន្តែវាមានចលនារួមក៏ពីព្រោះតែអាមកជួយឈោនេះអា frame របស់វានេះគឺវាជាន់គ្នាវាជួតែមួយយាយម៉ាត់វាជួតែមួយអានេះមិន cursor play មិនអញ្ចឹងហ៎នេះដល់ពេលដែលអានេះមានចលនាគឺវា flare អញ្ចឹងបើសិនបាទអាក្រហមនេះវាឈរនៅលើ frame ណាបើថានៅលើ frame ហ្នឹងគឺអាហ្នឹងវា read ដែរយល់ទេបើថាអាហ្នឹងវា display មកតែមួយឯងខ្លែវាបង្ហាញកន្លែងនេះបង្ហាញរូបអាកន្លែងនេះបង្ហាញរូបដល់ពេលអាក្រហមឈរលើ frame ណាវាបង្ហាញរូបមកបែបហ្នឹង
មិនចឹងមកដល់កន្លែងនេះវាបង្ហាញទីតាំងនៃរូបហ្នឹងអាផ្នែកណាវានៅកន្លែងណាផ្នែកណានៅកន្លែងណាគឺវារត់មកឈោកន្លែងហ្នឹងបងប្អូនគ្នារួមគ្នាអញ្ចឹងវាកំណត់បានទៅជាចលនាអូខេតោះអត់យល់ហើយណាសួរតោះណាគ្រូតើចុះអូតបងអញអត់យល់ពី frame តែឥឡូវយើងយល់ហើយគ្រាន់តែអាចចំណុចក្នុងសំនេះនេះព្រោះអាពាក់ព័ន្ធចំណុចនេះតោះបងមិនអត់តាន់ដែរតែអត់តានទៀតចូលដល់ពេលកោបញ្ញុលតាមវាជាចំណុចតែយើងឆ្លាច់លើតួអង្គនេះមួយមួយចឹងទៅលោកអាហ្នឹងអត់តានទេបាទតែចឹងទៅវាមានឈ្មោះបើវាហ្នឹងមានទេដែរវាមានឈ្មោះបើវាទីតាំងបើវាវាផ្សេងគ្នាវាអត់នៅលើគ្នាគ្នាទេតើបីវាឈោនៅលើយើងអាចចំណត់បានហ្នឹងបាទឈ្មោះអាហ្នឹងគេនេះនេះនេះយើងអាចចំណត់វាបានឈ្មោះអរេអរេឈ្មោះបើវាដាក់មកវាស្គាល់ឈ្មោះហ្នឹងអញ្ចឹងយ៉ាងណៃដូរបានដូរបានគឺវាលេងស្គាល់ហ្មងតើវាលេងស្គាល់វាលេងចេញនិយាយឈ្មោះនៅក្នុងខាតធូនេះគឺវាសំខាន់ឈ្មោះហ្នឹងឯងតែឈ្មោះវាកំណត់មកប្រហែលណាវាស្គាល់តែឈ្មោះហ្នឹងទេយល់ទេបាទបាទអញ្ចឹងយើងចង់កែបានបើកែទៅវាលេងស្គាល់ហើយដល់កូននេះយើងអាចសាក់ play វាជាវីដេអូអាហ្នឹងចុចកណ្ដាលចុច play នេះមែនចុចទៅចុចយល់ចុចនេះមែនកូននេះចុច play អាហ្នឹង stop ណាណា play ឃើញអូតែរត់អត់ឈប់ទេណាឲ្យវាឈប់វិញមិនមានមកឈប់អានេះរត់រហូតចេះនៅពេលដែរពេលវារីកូនមានរីកូនរហូតដល់នេះហ្មងគ្រូដល់ចុងនេះមែនពេលដែលវារត់ទៅរហូតពេលដែលរីកូនគឺយើងរីកូនលើកាមេរ៉ាមានពីយើងសួរថារីកូនមួយណាបើយើងរីកូនកាមេរ៉ាគឺយើងនិយាយរឿងកាមេរ៉ាតោះនេះតែបើនិយាយយើងរីកូនទៅលើ action ទៅលើសកម្មភាពយើងនិយាយពីអានឹងមួយទៀតនេះអានេះវារីកូនហើយអានឹងវារីកូនហើយចំណុចក្រហមហ្នឹងគឺវារីកូនហ្នឹងឯងវារីកូនទៅលើ animation ឬវារីកូនចលនារបស់តួហ្នឹងតើខ្ញុំមិននិយាយពីរីកូននៅលើកាមេរ៉ាទេអារីកូនលើកាមេរ៉ាក៏យើងកំណត់លើ frame ដែរវាមាន frame របស់វាតើនិយាយទៅមួយម៉ាត់កន្លែងនេះគឺងាប់រស់លើ frame ហ្នឹងឯងបាទងាប់រស់លើ frame ហ្នឹងឯងឲ្យថតថាយើងកំណត់កាមេរ៉ាពីទីតាំងពីទីតាំងមួយនេះពី frame មួយនេះយើងឲ្យទីតាំងកាមេរ៉ាវានៅកន្លែងហ្នឹងប៉ុន្តែពេលដែលយើងចូលទៅ frame ទី10យើងឲ្យកាមេរ៉ានឹងបដូរទីតាំងយើងអាចធ្វើបានដែរយើងចុច record មកឥឡូវយើងចុច record កាមេរ៉ាសិនខ្ញុំដោះអានេះសិនមកហើយខ្ញុំ record កាមេរ៉ានេះខ្ញុំ record កាមេរ៉ាមកគឺទីតាំងនេះកាមេរ៉ាវានៅកន្លែងហ្នឹងនេះអាកំហងហ្នឹងគឺមាន record ទេបាទហ្នឹងហើយដល់ពេលខ្ញុំទៅ frame ទី10ខ្ញុំបដូរទីតាំងកាមេរ៉ាខ្ញុំចុចនេះមកខ្ញុំបញ្ចូលវាឃើញវាបង្កើតបាន frame មួយទៀតទេចេះពី frame ទី1ទៅ frame ទី10គឺចលនាកាមេរ៉ាវាទាញចូលពីព្រោះយើងប្រាប់វាឲ្យចូលនៅលើ frame ទី10អញ្ចឹងវាទាញចូលសឹមពី frame ទី1ទៅវារត់តិចឡើងទៅដល់ frame ទី10ហើយវាឈប់អាហ្នឹង record អាហ្នឹងមិនថាយើងថតដែលសួរខ្ញុំថា record ហ្នឹង record វាមាន2វា record កាមេរ៉ាហើយមួយទៀត record action មើលតួអង្គនៅពេលដែលយើង record action មើលតួអង្គយើងអត់និយាយរឿងកាមេរ៉ាទេពូកាមេរ៉ាចាំយើងថតក្រោយធ្វើម៉េចឲ្យតួអង្គមានចលនាសិនចាំយើងយកកាមេរ៉ាមកថតច្រើនយកកាមេរ៉ាមកចាប់ប្លង់មួយក្រោយចាប់កន្លែងណាហ្នឹងប្លង់របស់កាមេរ៉ាឯង
បាទសំខាន់ឲ្យតួនឹងមានចលនាសិនចា៎ដើម្បីមានចលនាគឺវារិកອດនឹងឯងវារិកອດនៅ frame ដូចនេះឃើញក្រហមក្រហមអានោះវារិកອດទេណាតោះមានអីទៀតអត់អីហ្នឹងអាចយល់ហ្នឹងអត់ខ្ញុំឆានយល់ណាខ្ញុំធ្វើតែបាទបាទបងអូខេតែតែផ្លេចចូលបងទៀតផ្លេចសួរខ្ញុំរិកອດវីដេអូនេះຕົកដែរអញ្ចឹងចាំមើលឡើងវិញណាបាទបាទអរគុណច្រើនគ្រូអូខេអញ្ចឹងប៉ុណ្ណឹងណាបាទអញ្ចឹងខាងពេលគ្រូប៉ុណ្ណឹងអរគុណច្រើនគ្រូអរគុណជម្រាបលាបាទ